ពីរោះជាងពេលប្រឡងដាច់មាសនេតាប៉ះណប់បាយរិតក្នុងបតស្រឡាញ់ស្ទើរលេបអ្នកគ្រប់ត្រលន់មាត់សរសើរថាចាស់ប្រិយមិត្តបានជ្រាបរួចមកហើយថាកញ្ញាពៅស្រីមាសឬមាសនេតាជាអតីតបេក្ខនារីម្នាក់គាត់ក្នុងកម្មវិធីប្រឡងចម្រៀងលំដាប់ថ្នាក់ពិភពលោក ដែលអាចឈានដល់វគ្គពាក់កណ្ដាលផ្ដាច់ព្រាត់ទោះមិនមានឱកាសឈានដល់វគ្គផ្ដាច់ព្រាត់ដើម្បីដណ្ដើមពានក៏ពិតមែនតែតាំងពីធ្លាក់ត្រឹមវគ្គពាក់កណ្ដាលផ្ដាច់ព្រាត់នោះមកកញ្ញាពៅស្រីមាសទទួលបានឱកាសចេញរកលុយជាបន្តបន្ទាប់តាមរយៈការថតឲ្យសម្អាងការផ្សេងៗ បន្ថែមលើនេះកញ្ញាមាននេតាថែមទាំងលេចវត្តមានលើឆាកប្រគំតន្ត្រីជាញឹកញាប់ផងដែរហើយអ្វីដែលកាន់តែពិសេសទៀតនោះកាលពីថ្ងៃទី11ខែកញ្ញាឆ្នាំ2022នាងថែមទាំងបានច្រៀងឆ្លើយឆ្លងជាមួយតារាចម្រៀងណប៉ៃរ៉ិតដែលជាអតីតគណៈកម្មការរបស់ខ្លួនទៀតផង បង្ហោះជាប់ជាមួយបទចម្រៀងស្រឡាញ់ស្ទើរលេបច្រៀងឆ្លើយឆ្លងគ្នាជាមួយលោកណប៉ៃរ៉ិតកញ្ញាមេនេតាបានរៀបរាប់ថាបទស្រឡាញ់ស្ទើរលេបច្រៀងដោយណប៉ៃរ៉ិតមេនេតាតន្ត្រីក្រុតអាយដលខនសឺតពីឆ្នាំ2022ពីស្ថានីយ៍ទូរទស្សន៍ហងមាស HDTV កាលពីថ្ងៃទី10ខែកញ្ញាឆ្នាំ2022 ដែលឡែកនៅថ្ងៃទី11ខែកញ្ញានេះពួកគេក៏មានការច្រៀងឆ្លើយឆ្លងគ្នាទៀតហើយចូលទัวដោយអត្តន័យក្នុងបទចម្រៀងអញ្ចឹងតាមរយៈនេះអ្នកគ្រប់ត្របានលន់មាត់សរសើរថានេតាឥឡូវច្រៀងពីរោះជាងពីមុនឆ្ងាយណាស់ពីរោះណាស់បងនេតាអាយដលប៉ះអាយដលហើយពីរោះណាស់ ចាសហើយអត្តបទព័ត៌មានដែលនាងខ្ញុំជម្រាបជូនខាងលើនេះចាសគឺមានតែប៉ុណ្ណឹងចាសហើយក៏សូមអរគុណដល់ពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ចាសដែលតែងតែតាមដាននិងគាំទ្រនៅឆានែលរបស់នាងខ្ញុំជារៀងរហូតមកចាសសូមអរគុណសូមជម្រាបលា